ាល់មិញគេថាមក10ថ្ងៃហ្នឹងថ្ងៃ20000ដល់22បាមក10ថ្ងៃឃើញតែ10ថ្ងៃ20000ហើយមក10បានខែដែរហ្នឹងមកមកជួហៀងលាញ់លោកខ្ញុំចងកូនស៊ីក្រៅប្រានៅហៀងកាត់ហ្នឹងវានៅខ្ចីចាពូហ្នឹងគេក៏មកមកខ្ចីពូវាស្អាតចាមកចាស់មកជួនលាច់អឺចាំអស់ដល់តិចតិចអឺខ្ញុំកាត់តាដៃដៃពីខាងពូទៅខាងខាងចាចាស់ចាស់ហ្នឹងយកមេនោះអត់ទៅហមលណាអត់ដាក់មូននោះទៅហមលមេដាក់ណាមេមេបាវអីមេអាបាវអត់អញបានអោលុយណោណោទៀនហើយវ៉ាប៉ះដាក់ទៀនដែរស្ព័នអោលុយអាយអាយ៉ាងគ្រូងាត់ហើយទេទៅយ៉ាងដាច់ចោលនេះហើយមកមានពេលផឹកទេអខុនលុយគេអត់ឲ្យទុកខ្ញុំទេទៅទៀតមកផឹកព្រមណាស់ឲ្យទេនឹងទេពេកហ្នឹងឲ្យលុយ100000ហ្នឹងឲ្យលុយខ្វាយអាយ៉ាងគ្រូងអញណាថាអញអត់ទៅវាអញអត់ហើយវាមានចង្អក់ខ្វាយគូវាអញ្ចឹងបានថាហ្នឹងមានណាគូអូវាលើវាមកបំមានចាក់ចែងណាមកលើខ្លាំងណាលើហេលើដែរមួយសាជួយបើធ្វើមិនបានធ្វើទីថ្ងៃអាទិត្យថ្ងៃឯងបានកូនគេជួយដល់ឡោកូនគេបការទៀតអត់មានតាមតាមបើលោកគេមកកាប់បានអាម៉ានលោមិនដឹងបានជិត30លោខ្ញុំអត់បានមកមាញ់តាមដែរមានអេស៊ីឆ្លាក់នោះនោះអាកដាលមិនទេចុះឆ្លាក់វាដឹងមានមេតែស៊ីអាឆ្លាក់វាយយយបាក់អីជាងម៉ាញ់ណាំក្តាមឯងបាទណាំក្តាមម៉ាញ់មានក្លិនហ្នឹងអត់ហ៊ានជួយហ្នឹងណាំក្តាមធ្លាក់ហោហ្មងខ្ញុំក៏មកអោគេវះពោះងាប់អស់ជាង10ដើមមិញគេឡើងទៅគេគេ